មនុស្សគឺវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងធម្មជាតិនៃខ្សែកម្លាំងគឺវាវិលខ្សែកម្លាំងហើយប្រែជាដឹងសង្ខារាជាដឹងហើយចាប់ដើមយោសពវិញ្ញាណនឹងចាប់ដើមយោសពដល់ពេលវាយោសពវាលែងជាខ្សែកម្លាំងហើយដឹងនឹងហើយព្រោះវាយេយោសពទៅវាជាខ្សែប៉ុន្តែរបៀបដូចខ្សែធាតអញ្ចឹងណាមនុស្សដឹងដូចខ្សែធាតអញ្ចឹងណាព្រោះខ្សែកម្លាំងវិលអញ្ចឹងខ្សែកម្លាំងហើយប្រែជាដឹងដល់វាចាប់ដើមយោសពយោសពឃើញនេះឃើញនោះយល់ទេវាដូចខ្សែធាតអញ្ចឹងខ្សែធាតដូចខ្សែគោខ្សែក្របីប៉ុន្តែធម្មជាតិរបស់វាគឺនៅតែជាខ្សែកម្លាំងទេទោះបីយើងដឹងជាខ្សែធាតក៏ដោយព្រោះវានៅជាប់នឹងកលាបវិលកលាបវិលទាញវាទៅវិញវិលអញ្ចឹងដល់ពេលវាយល់សពទៅអញ្ចឹងប៉ិនវាមិនដាច់ទេណាវាត្រូវការសោយកម្មវាវិលមកវិញណាអញ្ចឹងបានអញប្រាប់ថាគ្មានអាណានដាច់គុលមជីមួយទេណាកុំចង់អវាសែដាច់គុលមជីយល់ទេអត់បានទេគុលមជីមិនបាច់ធ្វើបានគ្រួសារមិនបាច់ធ្វើអត្តសញ្ញាណបានទេគឺថាគុលមជីវានៅកលាបនោះរហូតអាមេរិកកាំងក៏ដោយសូវៀតក៏ដោយអ៊ីស្រាអែលក៏ដោយអត់មានអាណានដាច់គុលមជីទេយល់ទេគឺត្រូវតែសោយកម្មពួកកលាបវិលទាញទៅវិញថ្មីបាត់តាហែងយល់សពឃើញជាធាតយល់សពឃើញនេះឃើញនោះវាងេងងកចេះយល់ទេតាមតាហែងយល់សពនោះទៅមុនដំបូងវាជាខ្សែកម្លាំងហើយប្រែជាដឹងខ្សែកម្លាំងនេះដល់ពេលវាយល់សពទៅខ្សែធាតយល់ទេប៉ុន្តែយល់សពជាខ្សែធាតក៏ដោយក៏វានៅជាប់ហ៎ជាប់នឹងខ្សែកម្លាំងអញ្ចឹងបានកលាប៉ាត់ហ្នឹងវាវិលរៀបចំឡើងវិញវាស្ទាញហែងអសោយកម្មសោយអារម្មណ៍ហ្នឹងហែងសោយនរកសោយព្រែហែងភ័យហែងពិបាកយល់សពតើអត់មែនតែនណាយល់ទេយល់សពតើប៉ុន្តែថ្នាក់ពណ៌ត្រូវមែនតែនណាហែងយល់សពមែនតែនដូចរងថ្ងៃអញ្ចឹងយល់ទេពិបាកមែនតែនទៅនរកទៅប្រែពិបាកមែនតែនពិបាកថ្នាក់ពណ៌ត្រូវពណ៌ត្រូវនឹងខុសការប៉ិនដែរខុសយល់ទេអញ្ចឹងមិនហៅពុទ្ធហៅថាសមតិសច្ចៈសច្ចៈប្រែមកថាម៉េចសច្ចៈប្រែថាការប៉ិនយល់ទេការប៉ិនវាពណ៌ត្រូវមែនមិនការប៉ិនប៉ុន្តែការប៉ិននឹងខុសពីការប៉ិនរបស់វាជាខ្សែកម្លាំងហ៎ខុសអញ្ចឹងសមតិទេសមតិសច្ចៈទេសច្ចៈ1សមតិសច្ចៈ1សច្ចៈទី2គឺសច្ចៈដែលវិញ្ញាណគិតយល់គិតហេតុផលយល់អានឹងបរមត្ថសច្ចៈមានសច្ចៈតែ2នឹងគត់អត់មានអមតៈសច្ចៈដោយអានិកវន្តាទេយល់ទេមានតែសមតិសច្ចៈហើយនឹងបរមត្ថសច្ចៈអញ្ញិនភូសាមកថាអញ្ញិនណានិយាយសច្ចៈមិនត្រូវអីអីយកអាឡប់គ្រូវាស្អីក៏ត្រូវដែរតោងគ្នាបញ្ចូលសិលយុទ្ធសិលដូច
ដូចស្គួតដូចកែបអីអីត្រូវទាំងអស់អាខ្វាក់ខួរមានតែពីរទេសច្ចៈសច្ចៈថ្នាក់ពលត្រូវហើយកំណត់ថាអាការពលត្រូវជាការប៉ិតអានឹងខុសពីពលត្រូវមិនប៉ិនខុសការប៉ិតទេវិញ្ញាណគិតទ្វាខួរដឹងថាខុសការប៉ិតទេយល់ទេអានឹងត្រូវបើខុសការប៉ិតមែនមិនត្រូវយល់ទេដល់ពេលពលត្រូវហើយគិតថាអានឹងជាការប៉ិតថ្នាក់ពលត្រូវប៉ិតអញ្ចឹងហើយខុសអពលត្រូវតាមទ្វារទាំង5ជាការប៉ិតសមតៈអញ្ចឹងហើយប៉ុន្តែវិញ្ញាណប្រាទ្វារខួរគិតថានឹងប៉ិតហ្មងខោខោយល់ហើយហ្គេមនឹងលេងតែនឹងអាណាដឹងថ្នាក់ពលត្រូវហើយសន្មតថាអានឹងប៉ិតតែហ្មងអានឹងហើយភវៈតណ្ហានោះភវៈតណ្ហាគឺភពភពគឺស្អីភពគឺអ្វីអ្វីដែលវិញ្ញាណដឹងតាមទ្វារទាំង5យល់ទេហើយវាដឹងតាមទ្វារទាំង5ហើយថាប៉ិតវិញ្ញាណគិតទ្វារខួរថានឹងប៉ិតអានឹងភវៈតណ្ហាចាញ់ហ្គេមវល់វល់ក្នុងវិលវត្តសង្សារអនេកជាតិយល់ទេដល់ពេលអ្នកណាបានសັບធរយល់ដឹងថាការពលត្រូវតាមទ្វារទាំង5នឹងខុសការប៉ិតទេត្រូវអានឹងត្រូវយល់ទេដឹងបរមត្តសច្ចៈអញ្ចឹងបរមត្តសច្ចៈគឺស្អីគឺការដឹងរបស់វិញ្ញាណដែលយកព័ត៌មានតាមទ្វារទាំង5ហើយឡើងទៅត្រូវផ្លូវអារម្មណ៍ទៀតណាឡើងទៅត្រូវផ្លូវអារម្មណ៍មិនខុសផ្លូវអារម្មណ៍ទេភាសាវេទនាតណ្ហាអានឹងខុសផ្លូវអារម្មណ៍ភាសាវេទនាឡើងទៅគិតហើយថៃបានភាសាវេទនាឡើងទៅគិតបានមកពីវាដឹងវិញ្ញាណនោះវាដឹងដឹងថាភាសានោះវានៅបង្កើតខ្លួនវាទេវាសាប់ធោះយល់ដល់ពេលអញ្ចឹងវាលែងត្រេកត្រអាលនឹងភាសានឹងវាឃើញជីវិតជាទុក្ខអត់មានន័យតម្រូវអីចង់បានអីបើភាសានឹងខ្លួនឯងនៅបង្កើតហ្នឹងអាវិញ្ញាណនៅបង្កើតហ្នឹងដល់ពេលអញ្ចឹងវាសពូនអារម្មណ៍វាសពូនស៊ីមករួចដេញខ្នងទៅលែងពលតាមភាសាហ្នឹងដូចអញដីមណ្ឌលគិរីដីអីអីអញមិនច្បាក់ច្បិនអីអារម្មណ៍អញគិតដឹងថាអាហ្នឹងជាភាសាតាដែលវិញ្ញាណយកមកប្រើនៅពេលដែលត្រូវការតើបើអត់ត្រូវការទេដីមែននោះជាដីមែននោះយល់ទេធ្វើអីបានហើយស៊ីដីបានយល់ទេគឺវិញ្ញាណដឹងការប៉ិតអត់វង្វេងអត់ដឹងការប៉ិនថាអ្វីអ្វីដែលវិញ្ញាណពលត្រូវតាមទ្វារទាំង5ហ្នឹងខុសការប៉ិតទេអានោះមិនប៉ិតមិនត្រឹមត្រូវយល់ទេដឹងបរមត្តសច្ចៈតែពីរហ្នឹងទេវិញ្ញាណដឹងតាមទ្វារទាំង5ហើយសន្មតថានោះប៉ិតសមតិសច្ចៈវិញ្ញាណពលតាមទ្វារទាំង5ហើយនាំយកព័ត៌មានតាមទ្វារទាំង5ហ្នឹងទៅវិភាគហេតុផលដើម្បីរកការយល់ការប៉ិតថ្លឹងថ្លែងការប៉ិតនោះជាអារម្មណ៍តែមួយតែមួយហើយលើអញប្រើពាក្យដឹងក្នុងអារម្មណ៍តែមួយហ្នឹងយល់ក្នុងយល់ហ្នឹងគឺដឹងយល់ហើយយល់ហើយដឹងជាអារម្មណ៍
ថ្លឹងថ្លែងក្នុងអារម្មណ៍តែមួយយល់ទេដោយមីកផារីវាដឹងណាស៊ីសញ្ញាអញនិយាយដឹងអញថាសង្ឡេងខ្ញុំតែមានលុយមរៀលទេវាដឹងប៉ុន្តែអារម្មណ៍វាវានៅកាន់ជាងសង្ឡេងអញ្ចឹងអានោះក្នុងអារម្មណ៍តែមួយឯងគិតដឹងខុសដឹងត្រូវទេប៉ុន្តែដល់ពេលអារម្មណ៍អត់ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ដើម្បីឲ្យដឹងជាអារម្មណ៍តែមួយគេក៏ដោយយើងក៏ដោយដឹងក្នុងអារម្មណ៍តែមួយដូចអញ្ជិញអញ្ចឹងលក់ចេញក៏តែមួយហ្នឹងទិញចូលក៏តែមួយហ្នឹងមីកបារីអត់ទេយល់ទេវាដឹងថាសង្ឡេងរលុយមិនបានមករៀលទេតាំងពីយូរមកទោះវាដឹងថារលុយបានខ្លះក៏ដោយវាលំអៀងតែសង្ឡេងយ៉ាងណាក៏ដោយយ៉ាងច្រើនបំផុតអាសង្ឡេងឧទាហរណ៍ថាវាយ៉ាងច្រើនបំផុតមានលុយកន្លះលានចុះហើយសាលានោះអស់ចិត្ត3លានហ្នឹងមីកផារីវាដឹងតែថាវាដឹងថាសាលាហ្នឹងយកលុយបងប្អូន LDP មកកណោយកទាំងលុយអញហ្នឹងប្រចាំចការហ្នឹង2ហ្នឹង350,000យកទៅអាសង្ឡេងទាំងអស់វាដឹងតើប៉ុន្តែវាលំអៀងទៅអាសង្ឡេងយល់ទេអា LDP មកកណោនោះដូចបងអាតុងងារនោះវាលំអៀងទៅអាសង្ឡេងព្រោះវាខឹងអញហើយនោះអាហ្នឹងឯងដែលគេថាកំហឹងមានអញកំហឹងមានអញលៀងចឹងអាខ្ជាយហ្នឹងអានាគវណ្ណហ្នឹងអាញៀនភូសាហ្នឹងលំអៀងយល់ហើយបុតសវងបុតស្អីគូសភាពឯហ្នឹងវាស្ដាប់ទៅវាលំអៀងបើវាមិនដឹងថាអញត្រូវវាមកតវ៉ាហើយវាហ៊ានមកតវ៉ាហើយវាអត់ហ៊ានមកតវ៉ាទេប៉ុន្តែអារម្មណ៍វាអារម្មណ៍វាគឺអត់ទេវានៅតែលំអៀងទៅខាងវាអញ្ចឹងអញ្ចឹងបានថាត្រូវតែលិចទឹកបលិចពួកវាទាំងអស់រស់នៅខុសនឹងកន្លងកម្មរស់នៅមានអញមានអារម្មណ៍ថាខ្លួនអញជាសត្វខ្លួនអញមិនជាសត្វណាគឺជាវិញ្ញាណតាវិញ្ញាណដឹងតាមទ្វារទាំង5ហ្នឹងវិញ្ញាណដឹងរូបវិញ្ញាណដឹងក្លិនវិញ្ញាណដឹងសលេងវិញ្ញាណដឹងរសរសជាតិតាមអណ្ដាតទៅវិញ្ញាណដឹងផោតតពៈក្តៅតជាស្រួលអីហើយក៏វាមានអារម្មណ៍ថាខ្លួនវាជាសត្វទៅមានខ្លួនជាសត្វទៅតាមពិតអត់ទេយល់ទេហើយមិនបាច់ទៅបំបត្តិអាមានខ្លួនជាសត្វនឹងទេមិនបាច់ថាឥឡូវយើងដឹងថ្នាក់ពណ៌ត្រូវនឹងឧបាទានណាជាការដឹងរបស់វិញ្ញាណឧបាទាននឹងគឺដឹងថ្នាក់ពណ៌ត្រូវថាមានខ្លួនជាសត្វមិនបាច់ទៅដឹងវាទេយល់ទេឲ្យទៅយល់ធម៌ទៅក្នុងផ្លូវអារម្មណ៍នឹងវាដឹងឯងអាឧបាទានអត់ដឹងទេបើក្នុងផ្លូវអារម្មណ៍ដឹងយល់ទេព្រោះការចូលផ្លូវអារម្មណ៍ដែរមិនចូលឧបាទានទេមិនចូលតាមទ្វារកាយទេតាមទ្វារទាំង5ទេយល់ទេចូលផ្លូវអារម្មណ៍ដោយសារវិញ្ញាណដឹងថាសៈនោះនៅនឹងទ្វារជាអារម្មណ៍អារម្មណ៍អញអារម្មណ៍មានខ្លួនជាសត្វកើតឡើងលើផ្លូវអារម្មណ៍យល់ទេមិនកើតឡើងលើទ្វារទេកើតឡើងលើទ្វារឧបាទានឧបាទានមិនបាច់ដឹងចេញទេដឹងចេញលើផ្លូវអារម្មណ៍ព្រោះអីអារម្មណ៍នឹងទុកគិតហេតុផលថ្លឹងថ្លែងឲ្យដឹងគេដឹងឯងជាអារម្មណ៍តែមួយដោយមានកផារីវាដឹងអាសង្ឡេងយល់លុយគេតាប៉ុន្តែក្នុងអារម្មណ៍អត់ទេជិះឡានទៅនៅសុវ័យថាបើពិភពលោកនេះមិនរៀបចំដោយកម្មទេ
អយុត្តិធម៌ងាប់ក្រុមមីកផារីនឹងក្រុមរងថ្ងៃរដ្ឋាភិបាលក្រុមអីអីជីកជន់យកដីធ្លីពេញទឹកពេញដីហ្នឹងគិតយ៉ាងម៉េចយួនយកដីធ្លីគេយកអីគេអាមេរិកកាំងធ្វើអីអាសូវៀតអីអ៊ុយក្រែនអីអ៊ីសរ៉ាអែលអីគិតម៉េចអនាគតត្រាបើតើខាងយេស៊ូវផងកាន់យើងទៅនៅខូចហែងធ្វើខូចមិនក្តៅទៅចូលយេស៊ូវយេស៊ូវលើកលែងបាបឲ្យទាំងអស់យេស៊ូវកាន់ជើងទៅនៅខូចយល់ទេប៉ុន្តែធម្មជាតិនេះគឺរៀបចំឡើងដោយកម្មយល់ទេរៀបចំឡើងដោយកម្មវិធីកម្មវិធីហ្គេមហែងធ្វើខុសកម្មវិធីហ្គេមអត់បានទេណាមនោទុច្ចរិតមានន័យថាអារម្មណ៍មានអញគិតអត់បានទេណាអត់បានទេទៅនរោទៅប្រែទាំងអស់យល់ហើយមានតែសត្វដែលរស់នៅដឹងថាខ្លួនឯងជាវិញ្ញាណស្ដាប់ធម៌យល់គិតអីអីគឺថាថ្លឹងថ្លែងក្នុងអារម្មណ៍តែមួយដូចគ្នាគេហើយនឹងយើងក្នុងអារម្មណ៍តែមួយកូនយើងកូនគេមិនយល់ហើយកូនយើងកូនគេនឹងថ្នាក់ពណ៌ត្រូវលោកកៃថ្នាក់ពណ៌ត្រូវយល់ហើយវាពណ៌ត្រូវកូនយើងចង់ហើយប៉ុន្តែទ្វាខួរគិតមើលយល់ហើយគេក៏វិញ្ញាណយើងក៏វិញ្ញាណយល់ហើយថ្នាក់ពណ៌ត្រូវមនុស្សឃើញយើងចាញ់គេដូចយូរយន្តឯខ្មែរអញ្ចឹងមិនចាញ់ដូចឃើញអាសង្ឃលេងបន្លំយកសាលាគេទាំងមូលមិនចាញ់យើងចាញ់យល់ហើយក្នុងរូបភាពលោកីដែលដឹងតាមទ្វារទាំង5ឃើញយើងចាញ់ប៉ុន្តែកម្មដឹងតាមទ្វារខួរអត់ទេកម្មមូទុកចេតនាឯងខូចយល់ហើយមនុស្សស៊ីបាយ3ពេលរស់ហើយចាំបាច់ទៅបន្លំសាលាគេយកទៅធ្វើមានអីកម្មអត់លើកលែងហ្នឹងទេកម្មមិនត្រឹមតែបង្កើតជាសាច់រឿងលោកីឯណាសាច់រឿងវាកំសត់រឿងលោកីហ្នឹងរឿងកំសត់វាមិនមែនត្រឹមតែបង្កើតសាច់រឿងលោកីទេសាច់រឿងជាសាច់រឿងតកសាច់រឿងកំសត់ហើយសាច់រឿងតកតកមានន័យថាម៉េចមានន័យថាមានហេតុមានផលច្បាស់លាស់ណាស់តែហែងសាងអំពើអីដោយចេតនាអីហែងទៅតែសោយអាផលកម្មនោះផលកម្មដែលហែងបានសាងដោយចេតនាទុច្ចរិតឬសុចរិតនោះយល់ទេអត់លេងបានទេណាគឺថាដឹងអាណាទេអ្នកធ្វើកលាប៉ហ្នឹងប៉ុន្តែបើមានអ្នកធ្វើកលាប៉ហ្នឹងណាវាលឺអញនិយាយអញ្ចឹងវាសោចវាសោចថាម៉េចហ៎ថាអញណាធ្វើកលាប៉មួយអស់លុយច្រើនណាស់យល់ទេដូច្នេះអញមិនមែនឲ្យទួលអង្គទាំងអស់ហ្នឹងស៊ីអញបានទេអញមិនមែនភ្លើទេយល់ទេអញប្រាប់វាឲ្យប្រាប់ទៀតថារស់នៅដោយសុចរិតទៀងត្រង់ទៅស៊ីមួយឆ្អែតដេញខ្នងទៅកុំខូចយល់ទេគឺថាមិនបានទេស៊ីមួយឆ្អែតដេញមួយខ្នងទៅកុំចង់បានរបស់គេដូចយួនកិលមករហូតនៅតុងកឹងនោះសងកិលមកកម្ពុជាក្រមកិលមិនដំបងមកចម្ប៉ាស៊ីចម្ប៉ាបាត់កម្ពុជាក្រមស៊ីកម្ពុជាក្រមមកកោះត្រល់ចេះតែមករហូតកំឡាំងណាកំឡាំងហើយឃើញជាលោកកៃមែនហើយដឹងតាមទ្វារទាំង5ជាលោកកៃក៏ប៉ិនមែនប៉ុន្តែសភាពពិតកំឡាំងឯណាកំឡាំងអត់ខ្លាចជាលោកកៃឯណាប៉ុន្តែហើយដឹងតាមទ្វារទាំង5ទេ
ច្រឡំដឹងថាលោកកៃអញ្ចឹងកុំចូលមកកន្លែងកដាលកន្លាំងកដាលកន្លាំងវាមានកដាលដង្ហាលវិលមានកដាលហើយដល់ពេលកាត់លោកកៃវាមានប្រទេសកដាលមកឈឹមប្រទេសតាមពិតមកពីសភាពកម្លាំងនោះវាកដាលឲ្យតាយួនចូលដល់កម្លាំងកដាលហ្នឹងគឺលិចទឹកហើយភ្លើងឆេះកាលហើយគឺយកកដាលបានទេមកឈឹមប្រទេសយកបានមិនយល់ហើយតួប្រជាពលរដ្ឋហ្នឹងអត់តស៊ូអត់វាយអត់អីអត់អីក្តោយអត់បានទេកម្លាំងកដាលយកមិនបានទេទោះបីហែងយកបានណាទោះបីហែងយកទៅរូបភាពបានណាដោយហែងយកចំប៉ាយកអីយកបានអញ្ចឹងមែនណាគឺថាហែងត្រូវទៅសើកម្មនៅនរោនៅប៉ែតវាអត់គិតទេវាគិតថាទៅនរោទៅប៉ែតឯណាងល់ក្រោយងាប់ទៅនោះគ្មានណាដឹងទេហឺឥឡូវម្ដងនេះកាត់ក្តីនឹងនៅរស់ហ្មងឲ្យហែងមើលឃើញទុកឲ្យហែងនិយាយប្រាប់កូនប្រាប់ចៅហែងតកតុយគ្នាកុំឲ្យប្រហើនកាត់តោះម្ដងនេះហែងមើលឃើញហែងចាំមើលអ្នកយល់ធន់នៅរួងថែ50000ប៉ុណ្ណឹងនេះឯងមកមលពូឯងយល់ហ៎គឺថាស្ដេចចក្រនឹងអ្នកមានបុណ្យនឹងចោះមកជួយពូជពងវងក្សត្រមាននោះគឺពូជសត្វដែលមានមេត្តាករណាមុទិតាអបេខានោះពូជវានោះយល់ហ៎គឺពូជអ្នកយល់ធន់នឹងហើយក្រៅពីនឹងផលិតទឹកនោះបាសនាជាមនុស្សច្រើនណាស់ក្មួយច្រើនណាស់ងាប់ច្រើនណាស់ប៉ុន្តែតួអង្គរបស់ហ្គេមគេតាអញ្ចឹងងាប់ប្រហែលងាប់ទៅវាអង្គុយសោចយល់ទេវាមិនមែនអត្តាប៉ុន្តែយើងពាល់ត្រូវនេះគិតអត់ម៉េចយល់ទេវាក្តៅមែនតើណាលិចទឹកងាប់មែនតើណាហើយបើងាប់តាមជាតិនោះចប់ទៅវាមិនចង់ទៀតវិញវាលើដែរវិញពេលឡើយទៅហើយវិលក្នុងវិលវត្តសង្សារនឹងប្រពុតហៅវិលវត្តសង្សារអញលើទៅវិលវត្តសង្សារចង់ឲ្យយំអញជីកបាហាឆ្លងទ្វីបទៅអាមេរិកក៏ដោយមកពីអាមេរិកក៏ដោយឲ្យតែយើងឡើងកប៉ាល់ហើយអត់តែឆ្លងទ្វីបដូចយើងទៅត្រិនស៊ីននៅតៃវ៉ាន់អញ្ចឹងតៃវ៉ាន់ឆ្លងចាប់ដើមពីនឹងទៅតៃវ៉ាន់មកអីទេវិចិត្រដល់ពីតៃវ៉ាន់ទៅអាមេរិកឆ្ងាយឆ្លងទ្វីបឲ្យតែឆ្លងទ្វីបតាំងគេបោះខ្នើយបោះភួយមកហើយគេបលុតភ្លើងអញឲ្យតែឃើញថាគេបោះភួយបោះខ្នើយមកនឹកឃើញវាវត្តសង្សារហ្មងឆ្លងទៅជិះទៅ20ម៉ោងថាងើបទីដេកឡើងនៅតដែលងើបទីដេកឡើងនៅតដែលវាវត្តសង្សារហើយអាវាវត្តសង្សារនេះឆ្ងាយណាស់ណាឆ្ងាយណាស់ហើយដាច់ចង្វាយអត់មានម៉ែមានកូនទៅជាមួយទេណាមានម៉ែមានកូនណាមានតែមនុស្សហើយនឹងដេតឆានទេយល់ទេប្រែតនរោគទេវតាប្រអិនប្រព្រំអត់មានទេតួអង្គម្នាក់កំសត់ទេឆ្លងកាត់វិវត្តសង្សារយល់ទេកំសត់ណាស់ណាហើយចុះឲ្យប្រឹងរស់ស៊ីនឹងប្រឹងរងឲ្យប្រឹងងាប់ផ្លើបទៅឆ្លងកាត់វិលវត្តសង្សារទៅហើយគិតមើលអញ្ចឹងមិនអញបើអញញឹងកប៉ោយបានអញញឹងកប៉ោយពួកអ្នកងាប់អញញឹងកប៉ោយឲ្យតែកភ្លៀងសួរវាអង្ការនៅរស់ឲ្យធ្វើអីហាឲ្យប្រឹងធ្វើអីខ្ញុំប្រឹងលក់ដូរលក់ឲ្យយល់លុយទៅណា
យល់ទេប្រឹងអីប្រឹងដល់ពេលងាប់ទៅតាំងអញញ៉ៃហ៎យល់ទេឥឡូវកាត់ក្តីឲ្យហែងឃើញហ្មងលិចទឹកមកចាំមើលមិនឃើញហើយចាំមើលមិនឃើញ8000លានងាប់អស់បានហែងដឹងសម័យអ្នកមានបុណ្យចោះមកគឺសម័យកាលមានអីពិសេសអត់ធម្មតាទេសម័យកាលមានអីពិសេសគឺកាត់ទោសសត្វនៅឋាននៅលោកធម្មតាកាត់ទោសហែងពេលហែងទៅនរកទៅផេតយល់ទេអានេះទៅនរកទៅផេតនៅឋាននៅលោកហ្មងឃើញលេចទឹកអូវានិយាយយ៉ៃប៉ុណ្ណាយល់ទេដើម្បីឲ្យហែងនិយាយតកូនតចៅកូនរស់ឲ្យត្រឹមត្រូវកូនយល់ទេមនោសច្ចរិតមនោសច្ចរិតកម្មវិធីហ្គេមកម្មអាអ្នកធ្វើកលាប៉ាវាមិនភ្លឺជាងយើងទេវាមិនឲ្យយើងលួចធ្វើនេះធ្វើនោះបានទេគ្រាន់តែកាមេរ៉ាម៉ែហ៎សម័យឥឡូវកាមេរ៉ាហែងធ្វើអីបន្តិចកាមេរ៉ាគេថតឲ្យពេញទីក្រុងយល់ទេកាមេរ៉ាម៉ែហែងរើមរួចហើយនោះថតក្នុងបេះដូងឯងនោះថតចេតនាឯងនោះនោះគូចឹងក្នុងនេះ black hole នេះចាប់ដើមទាញអញចេតនាហ្នឹងឲ្យតែហែងមានចេតនាទុច្ចរិតអញភ្លាមគឺថតជាប់នៅនឹងយល់ទេ black hole កំពុងស្រូបទាញវាទាញឲ្យងុកហែងឲ្យហែងមកសោយវិញយល់ទេអត់មានផុតមកចេតនាទេហែងហែងនឹកឃើញកាមេរ៉ាមើលកាមេរ៉ាផងប៉ូលីសគេថតជាប់រហូតមិនឲ្យហែងរើរួចទេអានឹងកាមេរ៉ាផងចុះអានោះកាមេរ៉ាថតក្នុងបេះដូងចេតនាអញ្ចឹងបានប្រពុតសំដែងឲ្យសំដែងជាចេតនាបញ្ញត្តិចេតនាបើយើងចេតនាសុចរិតទៀងត្រង់ហើយខុសក៏ដោយបើច្រឡំបើវាខុសចំគិតទៅស្មានត្រូវអត់មានសោយកម្មទេមានតែមនោសុចរិតទេបានរួចខ្លួនកុំថាគេមិនដឹងអញធ្វើមកចង់ប្រឡំគេចង់ប្រឡំអីលោកកៃមើលឃើញតែហើយប្រឡំគេបានមែនប៉ុន្តែកម្មគិតតាមទ្វាខួរទៅគឺចេតនានោះហើយដែលហែងត្រូវសោយដោយខ្លួនឯងយល់ទេអត់មានអាណាមួយរួចផុតកម្មវិធីរបស់ហ្គេមគេទេគឺថាកម្មវិធីរបស់ហ្គេមគេគឺថាត្រូវតែវិញ្ញាណអត់អញវិលត្រូវមាក់គិតនឹងទ្វាខួរដឹងហេតុដឹងផលថ្លឹងថ្លែងគេយើងក្នុងអារម្មណ៍តែមួយរស់នៅត្រូវអត់អញរស់នៅត្រូវរស់នៅជារបស់មួយដែលមានវិញ្ញាណមិនត្រូវយល់ទេតើរស់នៅមានអញហើយគឺទៅយល់ទេហើយបើថាងាប់ទៅចប់មិនអីទេមិនចប់ទេវិលវត្តទៅសង្សារយល់ទេមីកផារីអូសបាយគេទៅអូទុច្ចរិតលោកកៃក៏អញមិនឲ្យងាញ់ឈ្នះបើលោកកៃនឹងងាញ់ត្រូវឈ្នះនៅមកកលាក់ទៀតកម្មមិនឲ្យងាញ់ឈ្នះទេយល់ទេលោកកៃជាមួយយួនបើអញកាន់ប្រទេសជាតិអញក៏មិនឲ្យឈ្នះបើអញកើតជំនាន់ហូជីមិញខ្ញីបាត់ហើយយល់ទេអញមិនឲ្យលោកកៃក៏មកឲ្យអញឈ្នះហើយអាកម្មនោះទៀតក៏មកឲ្យអញឈ្នះទៀតអាកម្មនោះមិនអញធ្វើទេយល់ទេលោកកៃហើយអាចធ្វើឈ្នះគេបានយល់ទេ
រូបភាពអីដើរយកដីយកធ្លីគេសំងៃធ្វើជីជន់អីគេធ្វើឲ្យបានតាមចិត្តណាលោកកៃហែងមើលឃើញថាអាចឈ្នះប៉ុន្តែវិញ្ញាណគិតដឹងទ្វាខួរមនោទុច្ចរិតគឺសើកម្មទាំងអស់អត់មានរួចខ្លួនមួយទេអូបើមិនអញ្ចឹងទេគ្រប់គ្រងមនុស្សក្នុងលោកី8000លានអ្នកគ្រប់គ្រងមិនទៅខូចចងំហ្នឹងអាមេរិកខូចផ្សេងទៅអ៊ីស្រាអែលខូចផ្សេងទៅរុស្ស៊ីខូចផ្សេងទៅអ៊ុយក្រែនផ្សេងទៅស្អីស្អីផ្សេងទាំងអស់មានសំណាងជាងគេតែនគរកណ្ដាលទេតែមនុស្សកើតក្នុងនគរកណ្ដាលទេហើយសំណាងបានស្ដាប់ធរយល់ទៀតបានដឹងថាខ្លួនឯងជាអីដឹងខ្លួនឯងជាស្អីបានគេហៅគប់ទឹកអស់អវជាអវជាបញ្ញាមុនគេនោះអវជាជាស្អីអវជាគឺមិនស្គាល់ថាអញជាស្អីនោះអានោះនៅនៅក្នុងអវជាអវជាប្រែមកថាម៉េចប្រែថាឆ្កួតវិញ្ញាណសង្ឃវាទៅច្រឡំថាមានខ្លួនជាសត្វដើរធ្វើកឋិនដើរធ្វើអីសំបិនសំទៀនណាឡប់យល់ទេសំទៅសំសំមិនរក់មានអញវិញ្ញាណណាទុកក្នុងខ្លួននឹងទុកគិតដឹងហេតុផលទៅបើហេតុផលត្រូវជេមិនត្រូវជេកំហឹងដែលអត់អញកំហឹងនឹងព្រះដេចគុណតាដេចះដេចះមិនភ្លើងដេចះជាគុណភ្លើងជាគុណគេថាខំវាសាប្រកែជេអញជេមានហេតុផលម្ដាយណាបើកទ្វារទៅដល់ជេហ្មងឯងយល់ទេខំវាសាសំដីអាក្រក់សំដីអាក្រក់មានហេតុផលហើយនិយាយមកកណាត់ចុងខំវាសនាសំដីអាក្រក់ដាក់តអញតែខូចអញ្ចេះបានគ្រប់ពេលណាអញខូចអញ្ចឹងខំវាសាជេអញអញ្ចេះកុំខំវាសាគិតទៅជេមែនទេខំវាសនាគិតទៅជេអញតែខូចអញ្ចេះបានចប់រឿងចប់មកឃ្លាយល់ទេអាស៊ីហេតុយល់ទេតាណាស៊ីហេតុត្រូវដឹងច្បាស់ហ្មងត្រូវដឹងច្បាស់ថាអារម្មណ៍វាគឺមានអញមានខ្លួនជាសត្វហើយយល់ទេហើយមើលចោះហើយមើលចោះថាអញជាព្រំឬអត់តាំងពីអញបើក LDP មកបើកមកទៅរហូតអញបើកមកទៅរហូតជួបកូនអញទៅកូរ៉េទៅណាក៏ដោយទៅណាក៏ដោយអញពន្យល់រហូតហើយមើលឃើញលក្ខណៈរបស់ព្រំហ្នឹងយល់ទេហើយមើលអាសាំងលេងមើលអូសុបាយដល់គ្នាទៅលេងនេះលេងនោះមានពន្យល់ទេមានពន្យល់ទេហាក់មើលអានេះក្បួនមិនគួរស្ទៀបហើយវាថាមិនមែនអង្គុយគិតដោយខំវាសនាទេគេណែថ្នាក់ពណ៌ត្រូវឲ្យតែពណ៌ត្រូវគឺតាមទ្វារទាំង5ហើយទ្វារណាមួយឯងគិតមើលពណ៌ត្រូវតាមភ្នែកគឺឃើញរូបពណ៌ត្រូវតាមច្រមុះគឺក្លិនពណ៌ត្រូវតាមដាតគឺរសជាតិពណ៌ត្រូវតាមត្រចៀកគឺសលេងពណ៌ត្រូវតាមកាយគឺវេទនាអង្គុយថ្មិចនោះអានឹងហើយភាសាអស់វិញ្ញាណបកកើតតាយល់ទេបើវាមិនដឹងអានឹងផងបើវាមិនយល់ធម៌ផងវាថាគិតណាអត់បានការទេគេអង្គុយស្ទាបណាឃើញបរមត្ថសច្ចៈឃើញអមតៈធម៌នេះអញមើលសំណេរអាញៀនភូសាកូនសិស្សអនិកវ័នអញតាំងពីកើតមកហ៎
អញមិនចេះនិយាយស្អីដែលអញមិនគិតយល់ទេអញមិនចេះនិយាយហ្មងគិតយល់ផងនិយាយម៉េចនេះអញ្ញាណភូសាគេថាទ្វារទាំង6រួមមានភ្នែកច្រមុះត្រចៀកអណ្តាតនិងកាយប្រាំណានឹងទ្វារមនោគេថាទ្វារមនោគឺទ្វាររបស់ចិត្តទ្វាររបស់ចិត្តតាមពិតទ្វារហ្នឹងវិញ្ញាណមុនដំបូងគេណាវិញ្ញាណវាគិតហេតុផលនឹងទ្វារខួរយល់ទេគិតហេតុផលនឹងទ្វារខួរខណ្ឌទី1វិញ្ញាណខណ្ឌគិតហេតុផលនឹងទ្វារខួរដល់ពេលគិតរួចហើយបានសញ្ញាបានសញ្ញាហ្នឹងវិញ្ញាណយកទៅចូលសញ្ញាខណ្ឌសញ្ញាខណ្ឌដើម្បីឲ្យវិញ្ញាណដឹងសញ្ញានោះយល់ទេដឹងសញ្ញានោះដល់ពេលខណ្ឌទី3វិញ្ញាណដឹងសញ្ញានោះជាអារម្មណ៍យល់ទេដល់ពេលខណ្ឌទី4ខណ្ឌទី4គឺសង្ខារខណ្ឌសន្និដ្ឋានយល់ទេថាសញ្ញានោះជាសញ្ញាអីរួចហើយបានជាតថៈ4ខណ្ឌហើយមិនតថៈតថៈឯងឃើញអាខណ្ឌទី1គិតបានសញ្ញាគិតទី2ដឹងសញ្ញាទី3ដឹងសញ្ញានោះជាអារម្មណ៍ទី4សន្និដ្ឋានយល់ទេអញ្ចឹងតថៈ4ហ្នឹងវិញ្ញាណប្រតិកម្មទល់នឹងតថៈហ្នឹងទៅបានคล้ายជាចិត្តទៅយល់ទេហើយអានេះចិត្តគិតហ្មងចិត្តណាគិតវិញ្ញាណគិតតើយល់ទេចិត្តណាគិតកើតយល់ទេប៉ុន្តែយើងនិយាយសង្ខេបថាចិត្តគិតចោះប៉ុន្តែវាអត់ដឹងអីនេះចិត្តគិតវាថាពិភពលោកនេះកើតឡើងដោយចិត្តគិតពិភពលោកនេះកើតឡើងដោយចិត្តគិតវិញ្ញាណគិតហ្នឹងគិតលើស្អីគិតលើស្អីដែលវិញ្ញាណប្រើទ្វារទាំង5ដឹងហើយដែលគិតលើខ្មិលគិតលើរូបគិតលើសលេងគិតលើក្លិនគិតលើសម្ផស្សគិតលើផតពៈគិតលើអ្វីដែលវិញ្ញាណពាល់តាមទ្វារទាំង5ហើយវាថាចិត្តគិតហ្នឹងបង្កើតពិភពលោកដល់ខ្លួនឯងអាចពាល់ទៅតាមទ្វារទាំង5យ៉ាងម៉េចបានគិតអញ្ចឹងគិតលើអ្វីដែលវិញ្ញាណពាល់តាមទ្វារទាំង5ហ្នឹងតាយល់ទេចិត្តហ្នឹងគិតសម័យអីសម័យមើលសម័យមិនឃើញរូបមើលសម័យមិនឃើញក្លិនវាពាល់តាមទ្វារទាំង5ហើយវាយកអាព័ត៌មានហ្នឹងទៅគិតយល់ទេមិនចិត្តហ្នឹងគិតទៅបង្កើតពិភពលោកទេគឺវិញ្ញាណពាល់តាមទ្វារទាំង5ហ្នឹងវាបង្កើតពិភពលោកយល់ទេមិនចិត្តគិតបង្កើតពិភពលោកទេតាមពិតពិភពលោកអត់មានទេគេថាអញ្ចឹងពិភពលោកអត់មានទេប៉ុន្តែចិត្តគិតអ្នកបង្កើតអត់ទេចិត្តគិតនឹងគិតរកខុសរកត្រូវតើយល់ទេគិតរកខុសរកត្រូវលើសញ្ញាដែលវិញ្ញាណដឹងតាមទ្វារទាំង5តើព័ត៌មានហ្នឹងហែងគិតលើស្អីមួយដែលហែងមិនដឹងតាមទ្វារទាំង5ហែងគិតឃើញណាគ្រាន់តែអញនិយាយពីឈានចេះឈានចុះហែងគិតមិនឃើញផងបងមកពីហែងអត់មានសញ្ញាដែលហែងដឹងតាមទ្វារទាំង5ថ្នាក់ពណ៌ត្រូវហ៎ដល់ពេលអញ្ចឹងហែងគិតមិនឃើញអញនិយាយពីឈានចេះឈានចុះហែងគិតមិនឃើញយល់ទេសូមបីតប្រំវាគិតពីហែងឃ្លានណាគិតមិនបានផងវាអត់ស្គាល់ឃ្លានប្រំវាអត់ស៊ីហ៎ដល់ពេលអញ្ចឹងវាអត់ស្គាល់ឃ្លានដល់វាអត់ពាល់ត្រូវតាមទ្វារទាំង5នៅអារម្មណ៍ឃ្លានដល់ពេលអញ្ចឹងបានឲ្យគិត
គិតពីខ្លួនម៉េចយល់ហើយហើយអញ្ចឹងចិត្តគិតលើភាសាភាសាតាមទ្វារទាំង5ដែលវិញ្ញាណពាល់ត្រូវភាសានោះតើដែលវិញ្ញាណបកកើតតាមទ្វារនោះតើពិភពលោកនេះគឺភាសានោះតើគឺវិញ្ញាណពាល់ទៅតាមទ្វារទាំង5បកកើតភាសានោះផ្ដុំគ្នាទៅទៅជាភពទៅមិនចិត្តគិតអ្នកបកកើតទេណាគឺវិញ្ញាណដឹងតាមទ្វារទាំង5នោះតើអ្នកបកកើតហើយវាថាវិញ្ញាណប្រើតាមទ្វារទាំង5នោះដឹងការពិតហើយចិត្តគិតនឹងសម័យចេះតែបកកើតទៅឈួតទេឃើញឈួតទេមើលអាញានភូសាគេថាទ្វារទី6គឺទ្វារមโนគឺចិត្តគឺទ្វារចិត្តសួរវាមើលសួរវាថាតើចិត្តដឹងតាមទ្វារមโนស្អីដឹងតាមទ្វារភ្នែកគឺឃើញដឹងតាមទ្វារត្រចៀកគឺឮដឹងតាមទ្វារច្រមុះគឺធំក្លិនចុះទ្វារមโนចិត្តដឹងស្អីយល់ហើយគិតមកចិត្តដឹងសមាសម័យឃើញនេះឃើញនោះអើសមាសម័យឃើញតាមទ្វារទាំង5នោះយល់ហើយបើមិនក្លិនទេរស់បើមិនរស់ទេផតតពៈតាមទ្វារទាំង5តោះយល់ហើយសម័យតាមទ្វារទាំង5តាទ្វារមโนដឹងតាមទ្វារមโนគឺយល់តាយល់នៅអវ័យដែលដឹងតាមទ្វារទាំង5នោះយល់ហើយដឹងតាមទ្វារទាំង5មុនទ្វារទាំង5នៅក្រៅចាំទទួលព័ត៌មានយកទៅឲ្យទ្វារខួរនៅក្នុងនោះហើយទ្វារខួរគិតមុនមិនបានអីគិតតើមានអពលត្រូវសិនបានគិតកើតដោយព្រំគិតពីហែងឃ្លានគិតមិនឃើញផងដឹងហែងឃ្លានមិនបើព្រំអត់ឃ្លានផងព្រំអត់ទ្វារកាយអត់ស៊ីយដល់អត់ស៊ីគេថាមនុស្សឃ្លានដឹងឃ្លានមិនរើអារម្មណ៍ឃ្លានអត់ឃើញយល់ទេហើយចិត្តគិតអាម៉េចបើគ្មានភាសាដែលដឹងតាមទ្វារទាំង5យកទៅគិតផងហ្នឹងយល់ទេពិភពលោកនេះបង្កើតឡើងដោយចិត្តគិតអាចិត្តគិតនឹងបានមកពីណាมันបានមកពីតាមទ្វារទាំង5ភាសាតាមទ្វារទាំង5តាមពិតទ្វារមโนការដឹងតាមទ្វារមโนគឺយល់ទេការដឹងតាមទ្វារតិចគឺសំឡេងការដឹងតាមទ្វារផ្នែកគឺរូបដឹងតាមទ្វារមโนគឺយល់ឥឡូវសួរវាមើលដឹងតាមទ្វារមโนគឺស្អីនិយាយប្លំប្លំយល់ទេសំបីតាខ្ជាក៏មិនដឹងដែរសំបីអានេកវ័នក៏មិនដឹងសំបីតាតាសែមក៏មិនដឹងគូសុភាក៏មិនដឹងដែរដឹងតាមទ្វារមโนគឺស្អីគឺយល់នឹងហ្នឹងគឺការដឹងតាមទ្វារមโนប៉ុន្តែយល់ណាដែលភាសាវេទនាហើយតណ្ហាហើយបានគិតអានោះមច្ឆាតតិយល់ខុសយល់ថាពិភពលោកមានហើយយល់ហើយដល់ពេលយើងយល់ធัวដល់យល់ធัวដឹងថាពិភពលោកអត់មានទេគឺជាការយល់សពរបស់វិញ្ញាណទេយល់ហើយដល់ពេលគិតហេតុផលទៅយល់នោះហ่ะជាការដឹងសមតថេមិនមច្ឆាតថេសមតថេព្រោះវាយល់ត្រូវយល់ហើយអានោះហើយរស់ក្នុងសមាតថៈនោះទៅរស់ជារបស់មួយដែលមានវិញ្ញាណនៅត្រូវហ่ะយល់ហើយអញ្ចឹងបានសួរអនិកវ័នសួរអញ្ញានភូសាវាថាទ្វារទី6គឺទ្វារមโนគឺជាទ្វាររបស់ចិត្តឥឡូវសួរវាទៅតើទ្វារមโนនឹងចិត្តដឹងស្អីតាមពិតគឺដឹងយល់
វាចង់និយាយថាដឹងពិភពលោកតាមទ្វីមនោនឹងគឺពិភពលោកនឹងកើតឡើងដោយចិត្តគិតទេអាឡប់អាឡប់យល់ទេអញមិនធ្វើអាសង្ឃលេងធ្វើអានិកវ័នទេថាគេដោយគ្មានហេតុផលហេតុផលជាស្អីហេតុផលគឺជាភ័ស្តុតាងភ័ស្តុតាងមុននឹងថាគេអញ្ចេះគេអញ្ចោះទៅបង្ហាញភ័ស្តុតាងត្រូវបង្ហាញហេតុផលដោយអាសង្ឃលេងវានិយាយថាមេគណៈបាដែលសំដីថោកទាបជាងគេមកស្រុកខ្មែរគឺខំវាសនាអីណាហេតុផលថាយកមន់ហ្នឹងយល់ទេអីណាហេតុផលតើណាតាអញសំដីថោកទាបអញមុននឹងថានេះចុះនោះចុះវាថាសំដីអញអក្រក់ប៉ុន្តែហែងថាអីបានអញថាអញ្ចឹងអញនិយាយទៅមនុស្សគ្រប់គ្នាទាំងអស់អញមិននិយាយអក្រក់ណាប៉ុន្តែហែងវាខូចមិនខ្លាំងអញប្រើសំដីអក្រក់ហ្នឹងអានេះក៏វន់ក៏អញ្ចឹងដែរវាថាអញចេះថាអញចុះហ្នឹងថាយកថាយកហ្នឹងឲ្យផតាំងមកមើលឲ្យហែផលមកមើលបំឲ្យហែផលមកបំខុសលើហែផលមកបំខុសលើឲ្យតាហ៊ានឯងឲ្យហែផលខុសលើអញញៀនភូសាបំថានចេះថានចុះថាអញនិយាយធေါ်ខុសថាអីអញ្ចឹងទៅឥឡូវអញនិយាយធေါ်ខុសឥឡូវអញនិយាយធေါ်ត្រូវអញសួរហែងថាហែងជាស្អីសួរតែមួយម៉ាត់ហ្នឹងលប់យល់ទេហែងជាស្អីព្រោះអញដឹងចំណោតដោះកងទុករបស់វិញ្ញាណវិញ្ញាណត្រូវគិតហេតុផលដើម្បីដោះកងទុកដោះដំបងដៃគឺដោះទៅថេយល់ទេឲ្យផ្លូវអារម្មណ៍ឯងនឹងលែងមានអារម្មណ៍ជាសត្វដោះទៅថេគឺដោះទៅថេថាអញជាស្អីយល់ទេចំណោតដោះកងទុកបដិច្ចសមុបាទអញ្ញត្តអញ្ញត្តអវជានោះអញ្ញត្តអញតែអញជាស្អីហែងគិតខ្លួនហែងថាអញជាស្អីដល់ពេលអញច្អល់ហែងវិញអញថាហែងជាស្អីយល់ទេហែងជាស្អីអាណាមិនដឹងថាហែងជាស្អីមិនដឹងខ្លួនឯងថាខ្លួនឯងជាស្អីមិនដឹងថាអញនឹងជាស្អីគឺនៅក្នុងអវជាទាំងអស់ទៅកូនមីងឯនោះហ៊ានអភិធម្មនោះមីសំភោះឯនោះប្រពន្ធអាគៀងវាងនោះហ៊ានអភិធម្មច្រើនណាស់សួរវាតើថ្ងៃនឹងជាស្អីសួរវាតែមាត់ហ្នឹងទៅបើវាចេះភ្ញាក់បាត់ហើយប៉ុន្តែពួកមីរស់តាមយថាកម្មទេកម្មបវលមកចេញជាលោកីជាសាច់រឿងលេងល្មិចមានក្នុងដីលក់លេងចឹងរស់តាមយថាកម្មទេមានតែអ្នកដែលស្ដាប់ធម៌ដែលសំដែងដល់អញយល់ទេដែលរស់ផុតពីយថាកម្មនោះរស់ត្រូវកន្លងកម្មហើយមើលតាំងពីអញបើក LDP មកនោះពេលណាមួយថាអញបើកភ្នែកឡើងបើកមាត់បុយលបើកភ្នែកឡើងបើកមាត់ខុសគេណាហើយឃើញព្រំរសាលោកនេះមានប៉ុនណាហើយចង់ឃើញអ្នកមានប៉ុនហើយចង់ឃើញអីឃើញរូងមិនអ្នកមានប៉ុនទេណារូងគឺសាលាចតនាណាអ្នកមានប៉ុនគឺវិញ្ញាណណាយល់ទេតើហើយយកអីទៅមើលវិញ្ញាណហើយយកភ្នែកទៅមើលយកមាំងសាក់ចាក់ខោទៅមើលមើលឃើញសបកទេណាប្រពន្ធថាអ្នកឃើញសបកហ្នឹងមិនស្គាល់ប្រពន្ធទេឪប្រពន្ធខឹងងាប់ហ្នឹងហីថាអញមិនស្គាល់ប្រពន្ធហ្មងកូនអញប្រពន្ធថាអ្នកដែលបានស្ដាប់ធម៌យល់ទើបឃើញតថាគតឃើញគឺគិតយល់យល់
អូអ្នកបញ្យលធัวល្អិតល្អន់យ៉ាងហ្នឹងគ្មានពីណាក្រៅពីពុទ្ធទេដូចគ្នាជាមួយអញអ្នកបញ្យលធัวល្អិតល្អន់យ៉ាងហ្នឹងមានតែអ្នកបំភ្លឺធัวឡើងវិញហើយព្រមនរសាលោកនោះហើយដូចគាត់ថានោះហើយអើអាហ្នឹងអាបាទឯងស្គាល់អញហើយហ្គេមវគ្គហ្នឹងគឺវិញ្ញាសាអាហ្នឹងវិញ្ញាសាតើអ្នកឯងស្គាល់អ្នកមានបណ្ណអត់ឬអ្នកឯងស្គាល់ខំវាសនាអពុកអ្នកឯងថាជានរណាឬអត់អាកូនកូនចង្រៃទាំងអស់នេះស្គាល់អពុកឯងថាជានរណាអត់ជាអ្នកមានបណ្ណអត់នេះឯងស្ដាប់ធម៌យល់ទៅដឹងថាអញជាពីណាគេហើយយល់ហើយអញ្ចឹងអញ្ញាណភូសាអានិកវ័នអាសង្លេងឯថាយោថាយោចឹងអាណាក៏ជាថាដែរសំខាន់ជាងគេគឺហេតុផលហ្នឹងហើយនិយាយអីក៏ដោយត្រូវមានផុសតាងគណៈបពាជាជនណាអញនិយាយមកហាមាត់មិនរួចព្រោះរឿងអញផុសតាងហ្នឹងហើយអញថាទៅគេសោកគលគលគេស្ដាប់ទៅវាចង់មែនទោះបីវាដឹងជាសញ្ញាក៏ដោយវាអត់ដឹងជាអារម្មណ៍ក៏ដោយគឺវាដឹងគិតហេតុផលទៅវាដឹងជាសញ្ញាថាអូត្រូវបណ្ណាអារម្មណ៍វាអត់ត្រូវទេណាបើអារម្មណ៍វាត្រូវមកមួយយើងយល់ទេប៉ុន្តែរឿងនិយាយអត់ផុសតាងមួយនិយាយអត់ហេតុផលមួយមិនអញទេមិនស្ទីលអញទេមិនស្ទីលព្រំរក្សាលោកទេព្រំរក្សាលោកខ្លាំងជាងគេគឺខ្លាំងហេតុផលហ្នឹងហើយនិយាយមានហេតុផលហ្នឹងហើយយល់ទេកុំមកថាដោយអានិកវ័នថានិយាយមានហេតុផលចេញចុះគេក៏មានហេតុផលគេដែរអាចហើយនិយាយមើលហេតុផលហ្នឹងនិយាយមើលគ្មានហេតុផលអីកើតទេហេតុផលហ្នឹងគឺចង់ថាឲ្យអញខុសរកតាពាក្យណាដែលថាឲ្យអញខុសយល់ទេប៉ុន្តែហេតុផលដែលជាហេតុផលគំពីរឿងពិតប្រាកដគឺហេតុផលអញនិយាយហើយនិយាយទៀតណាហេតុផលគឺជាផុសតាងយល់ទេហេតុផលគឺជាផុសតាងដែលហើយនិយាយថាស្អីថាស្អីនោះហេតុផលគឺជាផុសតាងដែលបញ្ជាក់ថាអ្វីដែលហើយនិយាយនោះជាការពិតយល់ទេតោះប៉ុណ្ណឹងហើយ